បាទវិលមកជួបគ្នាម្ដងទៀតហើយតកតងទៅនឹងបច្ចេកទេសនៃការចិញ្ចឹមដួងត្នោតបាទដួងត្នោតនេះគឺមិនមែនដួងពណ៌ត្នោតទេគឺដួងដែលស៊ីដើមត្នោតក៏ប៉ុន្តែដួងនេះវាមិនមែនស៊ីតែដើមត្នោតទេគឺវាស៊ីទាំងផ្លែដូងវាស៊ីទាំងដើមដូងណាវាស៊ីទាំងលឹកស្វាយល្ហុងទុំវាស៊ីទាំងដំឡូងអីចឹងណាតាមដែលយើងដាក់ឲ្យវាស៊ីទេក៏ប៉ុន្តែជាទូទៅគឺវាស៊ីដើមត្នោតដែលគេទៅកាប់ឲ្យថ្មីថ្មីណាគឺថាដើមត្នោតវាដុះវែងវែងហើយដល់ពេលមានគេកាប់ដើមដើម្បីជ្រៀកយកដើមធ្វើផ្ទះធ្វើអីហ្នឹងគឺដួងហ្នឹងវាមកស៊ីហើយមិនមែនដួងមកស៊ីទេគឺមេវាហ្នឹងមេដួងហ្នឹងគឺវាតែងតែទៅស៊ីទៅចោះមេដួងហ្នឹងតែងតែទៅចោះនៅអានេះកត្នោតខ្ចីខ្ចីដែលគេកាត់ចោលហ្នឹងគឺវាពងដាក់ទៅគឺបង្កើតបានជាកូនដួងហើយវាស៊ីដើមត្នោតហ្នឹងទៅអញ្ចឹងហើយបានជាយើងនិយាយថាគឺជាដួងត្នោតបាទដួងត្នោតនេះគឺវាដូចតកៅអញ្ចឹងក៏ប៉ុន្តែវាគេហៅថាដួងដែលយើងមនុស្សអាចយកមកបរិភោគបានអញ្ចឹងទេថ្ងៃនេះខ្ញុំនឹងប្រាប់អំពីបច្ចេកទេសថ្មីមួយដែលក្នុងចំណោមបច្ចេកទេសជាច្រើនតាមដែលយើងដាក់អញ្ចឹងអឺតលទៅដាក់ឲ្យត្រឹមត្រូវតាម4ខ្នាតគេដែរទើបវាបង្កបង្កើតផលបានច្រើនអញ្ចឹងណាអញ្ចឹងថ្ងៃនេះយើងចិញ្ច្រាំសបកដូងដូចរដងអញ្ចឹងមកដូចគ្នាទេច្រាមវាឲ្យល្អិតល្អិតតូចតូចអញ្ចឹងមករួចយើងដាក់វានៅក្នុងកធនមួយកធនយើងតូចតូចល្មមហ្នឹងដែលយើងដាក់រាល់ដងហ្នឹងគឺដាក់ដូចតែគ្នាអញ្ចឹងឯងបរិមាណក៏ប្រហាក់ប្រហែលគ្នាប៉ុណ្ណឹងដូចគ្នាណាហើយការធ្វើនេះគឺមិនមែនមានតែបច្ចេកទេសតែមួយមុខទេមានច្រើនបច្ចេកទេសណាប៉ុន្តែយើងធ្វើស្តៀងស្តៀងតែគ្នាទេតែបច្ចេកទេសខុសគ្នាបើសិនជាធ្វើបច្ចេកទេសតែមួយហើយអ្វីដែលយើងត្រូវផ្សំឡើងនោះដាក់ដូចគ្នាក៏មិនប្រកាសថាកើតដែរតោះតែយើងធ្វើខុសគ្នាបន្តិចតិចអញ្ចឹងណាសម្បកដូងទុំយើងដាក់របៀបផ្សេងសម្បកដូងខ្ចីយើងដាក់បរិមាណទឹកផ្សេងហើយយើងត្រូវប្រើកតុឬក៏ប្រើយើងហៅថាលាមកដួងចាស់ចាស់ណាព្រោះយើងអាចយកមកលាយផ្សំដើម្បីបានជាចំណីថ្មីអញ្ចឹងយើងដាក់កតុមកដាក់កតុមើលបរិមាណវាមកល្មមមកកតុហ្នឹងគឺកតុម៉ត់យើងប្រើកតុអត់ម៉ត់អត់បានដែរធ្វើម៉េចឲ្យកតុហ្នឹងអាចជប់ទឹកបានផ្សើមសម្បកដូងដែលយើងលាយហ្នឹងផ្សើមចំណីហ្នឹងបានរហូតបានដូចថាមិនស្ងួតទេព្រោះយើងដាក់កតុហ្នឹងដួងមិនមែនស៊ីកតុហ្នឹងទេដួងកូនដួងហ្នឹងគឺវាស៊ីតែសម្បកដូងហ្នឹងទេប៉ុន្តែបើសិនជាសម្បកដូងនោះស្ងួតក៏ដួងវាអត់ពងដាក់ដែរវាពងហើយវាអាចនឹងងាប់ទៅវិញវាអាចនឹងកូនដួងយកមកស៊ីអត់កើតដោយសារវាស្ងួតពេកក៏វាងាប់ទៅវិញដែរអញ្ចឹងយើងដាក់នេះគឺដាក់ដើម្បីទី1មេដួងក៏វាស៊ីទឹកហ្នឹងវាផឹកទឹកហ្នឹងទឹកសើមហ្នឹងណាទឹកសើមនៅក្នុងសម្បកដូងហ្នឹងគឺវាស៊ីទឹកហ្នឹងហើយយើងមានផ្លែឈើផ្លែអីផ្លែឈើទុំទុំហ្នឹងយើងអាចដាក់ឲ្យវាស៊ីបានដូចជាចេកដូចជាឪឡឹកដូចជាស្វាយជាដើមអញ្ចឹងទៅគឺដាក់ដើម្បីឲ្យមេដួងវាស៊ីវាក្រេបជញ្ជក់បឺតយកទឹកហ្នឹងដើម្បីយកពងហើយកូនដួងក៏វាស៊ីចំណីហ្នឹងបានដោយសារតែសំណើមនៅក្នុងហ្នឹងវារស់នៅក្នុងសំណើមទោះបីវាមានទឹកនៅក្នុងហ្នឹងក៏វាអត់ងាប់ដែរគឺវារស់នៅក្នុងបរិបទនៃការរស់នៅរបស់វាគឺវារស់នៅកន្លែងហប់កន្លែងមានសំណើមអញ្ចឹងឯងក៏ប៉ុន្តែសើមពេកក៏អត់កើតដែរសំណើមមកល្មមយើងឧស្សាហ៍ឆែកមើលវាណាយើងលាមកល្មមតាមដែលវីដេអូដែលខ្ញុំបង្ហាញអញ្ចឹងមកតាមរបៀបហ្នឹងយើងដាក់ទឹកប៉ុណ្ណឹងយើងដាក់ទឹកឃើញថាច្រើនបន្តិចមែនប៉ុន្តែនៅពេល2ថ្ងៃក្រោយទឹកហ្នឹងប្រកាសជាហួតហើយអញ្ចឹងវារៀងស្ងួតជាងហ្នឹងកាលណាស្ងួតជាងហ្នឹងមើលយើង ឧស្សាហ៍ប៉ើងវាមើល2 3ថ្ងៃយើងអាចថាប៉ើងមើលវាមើលម្ដងបើសិនករណីវារៀងស្ងួតពេកអាហ្នឹងយើងចាក់ទឹកបន្ថែមទៅទឹកធម្មតាយើងហ្នឹងក៏បានទឹកលាយជីវជាតិ EM ឬក៏លាយនឹងស្ករល្ងូក៏បានអញ្ចឹងបន្ទាប់ពីយើងលាយវាទឹកប៉ុណ្ណឹងមកយើងដាក់សបកដូងសបកដូងរៀងបន្ទះធំធំណាដាក់3 4ចំណិតនៅក្នុងហ្នឹងពីលើហើយដាក់ឲ្យលិចទឹកហ្នឹងដាក់ធ្វើម៉េចឲ្យវាមានប្រហោងពីក្រោមសបកដូងហ្នឹងដើម្បីអីដើម្បីឲ្យមេដួងវាមកចូលជ្រកនៅក្រោមសបកដូងហ្នឹងព្រោះមេដួងវាមិនអាចប្រមូលចូលទៅក្នុងទឹកហ្នឹងរហូតទេវាប្រមូលចូលបានតែមួយផ្លែតមួយផ្លែតទេវាក៏ត្រូវការឡើងមកលើដើម្បីសម្រាកសម្រានខ្លួនវាដែរអញ្ចឹងកន្លែងដែលវាសម្រាកហ្នឹងគឺវាតោងនៅក្រោមក្រោមសម្បកដូងដែលមានប្រហោងប្រហោងពីក្រោមហ្នឹងណាឃើញឃើញដាក់អញ្ចឹងប៉ុន្តែវាមានកឡងកន្លែងកឡងកន្លែងផ្លែដូងណាអញ្ចឹងវាវាចូលទៅជ្រកនៅក្រោមហ្នឹងឯងហើយវាចូលទៅជ្រកហើយវាពងហ្នឹងវាមានប្រម៉ោយវាវាចោះវារុកចូលអញ្ចឹងហើយវាក៏តយពងដាក់នៅក្នុងសម្បកដូងហ្នឹងអញ្ចឹងយើងដាក់មេមកយើងរៀបចំរួចហើយយើងដាក់មេមកនេះមេវាប៉ុណ្ណឹងមេនេះគឺយើងបង្កើតដោយខ្លួនឯងវីដេអូនៃការបង្កើតបង្កាត់មេដួងហ្នឹងគឺអឺមានវីដេអូផ្សេងទៀតនៅក្នុងហ្នឹងដែរណាបងប្អូនអាចចូលមើលនៅក្នុង channel របស់ខ្ញុំទៅចូល profile ទៅវាចេញវីដេអូមួយខ្សែមួយខ្សែនៅក្រោមក្រោមក្រោមគ្នាហ្នឹងហើយកាលណាខ្ញុំបង្កាត់ពូជគឺខ្ញុំដាក់ចំណងជើងថាបង្កាត់ពូជចឹងហើយបច្ចេកទេសដាក់កូនខ្ញុំប្រាប់ចំណងនៅលើចំណងជើងថាដាក់កូនចឹងទៅអញ្ចឹងយើងដាក់មេជាធម្មតាដូចពីមុនពីមុនមកដែរគឺមកកធុនដាក់ក្រោម10គូដាក់6 7គូ8គូអញ្ចឹងទៅកាលណាយើងបង្កើតមេបានច្រើនយើងដាក់ច្រើនក៏អត់ទៅកើតដែរព្រោះកាលណាមេច្រើនវាចូលទៅគ្នាទេវាអត់ជាខំតែវាចូលគ្នាសត្វមួយមួយវាតែងមានកន្លែងចូលគ្នាកន្លែងប្រឆាំងគ្នាអញ្ចឹងណាអញ្ចឹងយើងមើលតាមហ្នឹងទៅមកកធុនយើងដាក់6គូ7គូ8គូអញ្ចឹងទៅហើយបន្ទាប់ពីយើងដាក់ហើយយើងគ្របវាបន្តិចទៅគ្របយកកច្រែងគ្របវាទៅកុំឲ្យវាហើទៅលើកាលណាយើងគ្របវាអត់ចិត្តវាអាចនឹងហើទៅលើដែរហើយសូមអរគុណចំពោះការទស្សនាវីដេអូពីដើមរហូតដល់ចប់សូមជួយចុច Subscribe និងចុច Like វីដេអូផងអរគុណ។